សូមគោរពជម្រាបសួរប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel ខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាកាន់តែមែនទែនហើយមេងកៅពីចន្ទាផ្ទុះចំនួនផ្អល់អស់អ្នកគ្រប់គ្រងក្រោយការមានការរិះគន់ថាជាកោចាស់បាទតើរឿងនេះយ៉ាងម៉េចដើម្បីឲ្យកាន់តែជ្រាបស្បាសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវចំណេះដឹងនិងព័ត៌មានថ្មីថ្មីពី Channel ខ្ញុំបាទតារាចម្រៀងជើងចាស់អ្នកនាងមេងកែពីចន្ទាថ្មីថ្មីនេះបានផ្ទុះប្រតិកម្មលើបរិះម្នាក់ម្ចាស់ account Facebook មួយដែលបានផ្ញើសាររិះគន់នាងជាសាធារណៈនៅលើបណ្ដាញសង្គម Facebook ថាជីនាងជាតារាស្រីដែលមានអាយុច្រើនប្រៀបជាមួយនឹងទៅដូចជាមួយនឹងកោចាស់បាទការរីគុននេះបានធ្វើឡើងបន្ទាប់ពីតារាចម្រៀងអ្នកនាងមេងកៅពីចន្ទាបានបង្ហោះសារភ្ជាប់ជាមួយនឹងរូបភាពអំឡុងពេលនាងស្នាក់នៅប្រទេសបារាំងដើម្បីចូលរួមកម្មវិធីមហោស្រព DP ថ្ងៃទី8ខែ9ឆ្នាំ2018រួមទាំងការសម្ដែងសិល្បៈចម្រៀងរបាំនិងតន្ត្រីថាពួកយើងមកកាន់ទីនេះដោយបេះដូងសេចក្តីស្នេហា3យ៉ាងធ្វើឲ្យខ្ញុំប្រឹងតស៊ូជំនះឧបសគ្គដោយមនុស្សរញរាយទី1ព្រោះតែស្នេហាវប្បធម៌ខ្មែរទី2ព្រោះតែស្នេហាវិស័យសិល្បៈនិងទី3ព្រោះតែស្នេហាទឹកដីនិងចង់តបស្នងសងគុណដល់ទឹកដីកំណើតខ្លួនដោយការលើកឡើងអំពីគុណតម្លៃផ្សព្វផ្សាយទៅកាន់ឆាកអន្តរជាតិបាទស្របពេលដែលមានការបញ្ចេញសំណេរបែបនេះពីសំណាក់អ្នកនាងមេងកែពីចន្ទាភ្លាមនោះក៏ស្រាប់តែមានម្ចាស់ account Facebook មួយឈ្មោះថាឈុនអេងបានផ្ញើសារចូលរិះគន់ថាអ្នកណាយកកូនចាស់ទៅសម្ដែងច្បាស់ណាស់និងអត់មានអ្នកចូលមើលសិល្បៈនោះទេម្នាក់នេះចង់រៃដល់គេខ្លាំងណាស់បាទដោយមិនបង្អង់យូរអ្នកនាងមេងកែពីចន្ទាបានចេញមុខឆ្លើយតបដោយមិនសំចៃមាត់ថាដោយសារតែកូនចាស់នេះហើយទើបកើតមានបាទទើបកើតបានជាផ្លូវដែលត្រួសត្រាយស្រាប់សម្រាប់ងាយស្រួលដល់កូនក្មេងចំនួនក្រោយអ្នកមើលងាយគប់មនុស្សចាស់មើលងាយរបស់ចាស់សុទ្ធតែជាមនុស្សគ្មានប្រយោជន៍និងនាំឲ្យចង្រៃដល់សង្គមព្រមទាំងជាមនុស្សគ្មានកំណើតទេកំភ្លេចថាព្រោះតែមានស្រីក្បាលកញ្ចាស់ជាម៉ែទើបចេញក្បាលអាក្មេងមកមានជីវិតជីវ៉ាដល់រាល់ថ្ងៃនេះក៏មកកតញ្ញូពេកក្រែងរស់មិនបានដល់ក្បាលកញ្ចាស់បាទនេះគឺជាពាក្យសម្ដែងនៃមេងកែពីចន្ទាអ្នកនាងមេងកែពីចន្ទាបន្តទៀតថាមុននេះមិនក្មេងដូចអាយុទេបើមិនដឹងថាអាចរស់បានឲ្យក្មេងហៅថាក្បាលកញ្ចាស់ដែរឬអត់ទេបើឆ្លើយមើលងាយមនុស្សចាស់ម្លឹងអ្នកណាតាំងខ្លួនជាមនុស្សចាស់ទុំក្រែងឯងទេតាដែលថាតាំងថាខ្លួនជាមនុស្សចាស់ហើយសំដីឆ្លើយម្នាក់បើមាក់ងាយយើងថាជាកូនចាស់នោះតើវាពីរោះណាស់មែនទេយើងប្រមាថឬមិនប្រមាថអ្នកចេះដឹងគេចេះគិតហើយបាទអាគាត់ឯងមិនមាក់ងាយគេទេគេក៏មិនមាក់ងាយនឹងគាត់ឯងដែរជាមួយនឹងឯងនៅពាក្យនេះដែរប៉ុន្តែ
លើពីនេះអ្នកនាងមេងកែវពេជ្ជនាបានលើកឡើងថាបើយើងជាបិសាចអីអញ្ចឹងមានតែឯងជាប្រេតដេរឆានជាសត្វនរកសំដីយើងប៉ុណ្ណេះវាស័កសមបំរើបាទវាស័កសមនឹងប្រើជាមួយនឹងសំដីមាក់ងាយដ៏ឆ្លើយរបស់ឯងហើយតែយើងអាចមានពាក្យសាហៅជាងនេះទៀតបើសិនជាឯងនៅតែឆ្លើយបាទដូច្នេះព័ត៌មានខ្លះខ្លះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like ឆានែលខ្ញុំបាទសូមអរគុណនិងសូមគោរពលា